អូវាយខ្លាំងតាំងពី2014ណាពូលហេតុអីបានគេវាយគាត់ឈានដល់ថ្នាក់ហ្នឹងហើយហើយអ្នកបង្កនេះត្រូវយកអត់ជាប់ទោសវិញគាត់អត់សូវគ្រប់គាត់ផ្សាយប្រាសាទឡានបុកដល់ហើយទៅគាត់ចេះតែជេរប្រទេសតែផ្ដាសទៅគីសុកគីជាគីខឹកហ្នឹង3នាក់3នាក់ព្រួតរាវពនួងទៅវាយដល់ផ្ទះដល់ផ្ទះអ្នករងគ្រោះហ្នឹងគាត់ផ្សាយប្រាសាទយកទៀតផ្សាយប្រាសាទឲ្យគ្រប់ទឹកទេហើយអ្នកស្រុកក៏គេដឹងដែរវាយនឹងអីគេវាយនឹងពនួងនៅពនួងរស់នៅក្នុងទៀតផ្លានបាទនៅក្នុងហើយហើយខ្ញុំប្តឹងប៉លីសប្តឹងប៉លីសឲ្យប៉លីសគេថាចាំព្រឹកចាំចាប់បាទដល់ចាប់ហើយពលឹមឡើងបានគេចាប់ទៅមែនចាប់ទៅ3នាក់ដល់3នាក់ហើយដល់ហើយបងខ្ញុំទួនអីថ្ងៃហែម៉ោង7រួចមកវិញបងខ្ញុំនៅក្រំគ្រៀងមានអាណាស៊ូទេអូគេវាយឡើងសន្លប់ដេកដួលហ្មងហ្នឹងហើយហ្នឹងហើយហើយបលីកលែងមកវិញបលែងមកវិញបងខ្ញុំនៅសន្លប់នៅហ្នឹងបលែង3នាក់ហ្នឹងបលែង3នាក់មកវិញ3នាក់ហ្នឹងប្រុសម៉ានស្រីម៉ានស្រីទាំង3ស្រីទាំង3ស្រីទាំង3ហើយអត់មានរើយុទ្ធធរអីឲ្យខ្ញុំទេហើយបដងទៅឡើងទៅអរិញបដងទៅឡើងទៅខេតខេតហៅខ្ញុំទៅ3 4 5ដងបាទពីវែងហៅទៅ4 5ដងទៅតាខ្ញុំទៅទៅពីមួយជើងទៅតាទេទៅទៅអឺគេផ្អាក់ទៅចេះផ្អាក់ទៅចុះផ្អាក់ទៅចេះផ្អាក់ទៅចុះផែ5 6ដងបាទដល់ហើយទៅអីស្អីអត់ទៅទៀតពេញទៅតឡាការទៀតទៅតឡាការពេញទៅម្ដងស្ងាត់ទៅឥឡូវទៅថាមេធាវីគេជាប់ផ្អាក់ស្អីទៀតចាប់ទៅឥឡូវទៅស្ងាត់ឡើង10ឆ្នាំហើយខ្ញុំចង់យករហូតរហូតដល់គាត់ស្លាប់ទោះឡាស្លាប់នឹងឥឡូវអត់មានយកយុទ្ធធម៌ឲ្យខ្ញុំអត់បាក់អត់ឃើញទេខ្ញុំចង់យកយុទ្ធធម៌ឲ្យបងខ្ញុំចាញ់ឈ្នះអីខ្ញុំចង់ឲ្យដឹងឈ្មោះអីបងអ្នកដែលស្លាប់ហ្នឹងឈ្មោះសិបសៀបសិបសៀបហ្នឹងហើយឈ្មោះអីឈ្មោះសិបរឿនសិបរឿនបងចុះអំប្រុសហ្នឹងខ្ញុំឈ្មោះសិបសឿនបងត្រូវជាមិនមួយជនរងគ្រោះខ្ញុំជាបងបង្កើតបងបង្កើតបងស្រីខ្ញុំប្អូនគាត់បងបង្កើតបងអ្នករងគ្រោះប្អូនអ្នករងគ្រោះបាទនេះគេហៅភូមិឃុំអីភូមិភ្នៀតខេត្តព្រៃវែងភូមិភ្នៀតភូមិស្រីជ្រុំស្រុកឯសាងខេត្តព្រៃវែងខ្ញុំចង់ឲ្យអស់លោកទាំងអខាងអ្នកបណិតច្បាប់ឲ្យខ្ញុំឈ្នះចាញ់អីឲ្យខ្ញុំដឹងព្រោះអីបងខ្ញុំស្លាប់ទៅហើយអត់មានដឹងអីហងសបាក់ច្បាប់ឥឡូវគេរកឃើញងាយងាយណាស់ស្រួលណាស់ហើយនឹងមិនក៏រកឲ្យខ្ញុំមិនឃើញចឹងចុះឥឡូវខ្ញុំយ៉ាងនឹងហើយបាទសូមបញ្ជាក់បងតិច3នាក់ដែលគេព្រួតវាយបាទបងប្រុសម្នាក់នេះរហូតដល់ក្រមស្លាប់នេះតើ3នាក់ហ្នឹងគេរត់ចោលស្រុកឬក៏គេនៅរងហើយនៅនឹងទាំងអស់គេនៅនឹងទូទៅពីដោយសេរីភាពគេអត់មានអីទេចុំចម្លែកមែនអញ្ចឹងរឿងនេះ10ឆ្នាំក៏ប៉ិនមែនប៉ុន្តែគាត់ថាអាអាងអយុធធរណាសម្រាប់អ្នកដែលរងគ្រោះនេះចាប់អីដាក់អីមកយប់អីតាទេខ្ញុំឆ្ងល់អញ្ចឹងច្បាប់អីចឹងបានខ្ញុំមិនឆ្ងល់នឹងច្បាប់ឥឡូវគេធ្វើស្រួលអីមកចឹងខាងអត្តកាខេតខេតខេតមីពីវែងខេតពីវែងហ្នឹងចាចុំអីមិនលោកជូនតែនឹងគេជូនតែមិនលោកលោកសមត្ថកិច្ចដែលជន់បង្កនឹងមានផោះតាងចាក់ស្ដាយមានផោះតាងមានវាយមានអីនឹងមានផោះតាងហើយមានមកចប់ទាំងអស់ចំហើយមានមកចប់មិនក៏សមត្ថកិច្ចសមត្ថកិច្ចយកពនួងយកអីទៅទូស្គាល់វាយដល់តើមានណាវាយពួកនិយាយមានមិនបវាយហើយហឹមហើយទាំងយប់ថាចាំព្រឹកភាគីខាងដែលវាយឬក៏បានវាយហើយទាំងយប់មកបងចាខ្ញុំចង់សួរភាគី3នាក់ដែលបានប្រើប្រាស់ហង្សានោះគាត់បានពួកគេបានទទួលស្គាល់ថាគេបានគេទទួលស្គាល់វាយតើវាអំពើហង្សាទៅនិយាយអំពើហង្សាមក3នាក់វាយហៅប៉ូលីសទាំងភ្លាមភ្លាមហ្នឹងហើយប៉ូលីសគេថាចាំព្រឹកចាំចាប់ខ្ញុំហៅភ្លាមព្រឹកទៅពេលព្រឹកឡើងព្រឹកឡើងចាប់យកទៅតែមកផ្លាតមកវិញមកវិញបងខ្ញុំជួនទៅពេញគ្មានអ្នកខាងយងគ្រោះណាមកស៊ូនាំអីមកម៉ាត់ទល់ឥឡូវទៅបញ្ជូនទៅស្ងាត់រឿងហ្នឹងស្ងាត់ខ្ញុំចង់ឲ្យអស់លោកទាំងអស់
បាទយកយុទ្ធធរឲ្យខ្ញុំអ្នកធ្វើការទាំងអស់ហ្នឹងបាទហ្នឹងឲ្យបលឹកហ្នឹងឯងទាំងអស់និយាយពីភាគីនេះខ្ញុំមិនសូវចេះនិយាយចាដល់គេវាយបន្ទប់ពីគេវាយហើយស្ថានភាពគាត់មិនដែរបងអូឈឺខ្លាំងណាស់ចុកចាប់ទល់នឹងស្លាប់នឹងក្រុមគ្រាទល់ឥឡូវនឹងទៅទល់ស្លាប់នឹងឯងប្រដូកស្ដឹងជូនទៅប៉ែតអូវាយមនុស្សប្រស័យប្រសាណាឯងមនុស្សអត់គ្រប់ទឹកទេអ្នកស្រុកអ្នកភូមិក៏ដឹងដែរមនុស្សនឹងអត់គ្រប់ទេឡានបុកស្លាប់បាទចកូតវាយទាំងម៉ែបាត់អ្នកដឹងអីហ្នឹងបាទហ្នឹងឥឡូវនេះតាមការបញ្ជាក់របស់បងស្រីជាសាច់ញាតិបាទអះអាងបាទថាបងប្រុសគាត់ត្រូវបានបាទមនុស្ស3នាក់ព្រួតវាយរហូតដល់ដេកស្ដុកស្ដឹងក្នុងធ្លុកឈាមប៉ុន្តែសមាជិកខេត្តព្រៃវែងនិងស្នងការអធិការនៅខាងស្រុកមេសាងបានកោះហៅទៅដែរខ្ញុំមើលតាមកំណត់ហេតុនេះបានកោះហៅទៅដែរគឺកោះហៅទៅស្រាប់តែគេលែងមកវិញហើយមិនដឹងជាមូលហេតុអីបើសិនជាមានភស្តុតាងគ្រប់គ្រាន់ហើយលោកសមាជិកលែងហើយគាត់បានបន្តដាក់ពាក្យបណ្ដឹងទៅកាន់តុលាការសាលាដំបូងរហូតដល់តុលាឧត្តរបាទបែរជាកោះហៅទៅវិញមកវិញមកក៏ស្ងាត់ទៅណាបាត់ឈឹងហ្មងបាត់ឈឹងហ្មងហ្នឹងហើយហើយបងមិនអស់ចិត្តមិនខ្ញុំអត់អស់ចិត្តឲ្យយកយុទ្ធធរឲ្យបងខ្ញុំព្រោះអីវាយចាញ់ឈ្នះដដែលឲ្យតយុទ្ធធរឃើញបងគេវាយគេទៅទៅបែកបើយ៉ាងហ្នឹងឲ្យឈើហៀមឲ្យវាយក្នុងផ្ទះទៀតវាយតែទៅវាយផ្ទះខ្ញុំទៀតទាំងយកផ្ទះបងហ្នឹងហើយវាយតែយើងគ្រោះទៀតហើយយកយុទ្ធធរអត់ឃើញខ្ញុំចង់អញ្ចឹងរហូតដល់មនុស្សស្លាប់ទៀតហ្នឹងហើយដល់ស្លាប់ដល់ឪពុកវាថាឯងមិនទៅបែហើយឪពុកវាឌឺទៀតបាត់ឪពុកស្លាប់ហើយថាមិនឯងកូនអញវាយឯឈឺដែរចុកចាប់ដែរគាត់ខាងឪពុកអ្នកជួយបកហ្នឹងឌឺឌឺទៀតឌឺទៀតអូអញ្ចឹងគេមានបងអាចប៉ាន់ស្មានដឹងថាគេមានខ្នងមានខ្សែឬក៏មិនទេបងមិនដឹងដែរបាទប៉ុន្តែដឹងគេអត់ជាប់ទោសគេអត់ជាប់ទោសចុះឥឡូវហ្នឹងគេមានសេរីភាពធម្មតាដល់ហើធម្មតាណាតាំងពីវាយហើយនៅតាំងហ្នឹងគេស្បាយគេឌឺគេដងយើងទៀតអោះគេបងឯងស្លាប់ទៅហើយបាទអូហើយតើយើងស្លាប់ទៅទេបងបានជាប់គុកអីយកទៅឃុំមួយយប់ពីរយប់ក៏ខ្ញុំអស់ចិត្តដែរយកទៅបានតិចលែងមកវិញលែងហើយគេឌឺយើងទៀតហ្នឹងហើយបាកូនគេរួចមកវិញឲ្យគេមកចាញ់ឌឺទៀតគេឌឺថាគ្មានឌឺទៀតហ្នឹងហើយហ្នឹងហើយឥឡូវឲ្យតឡាការអីទាំងអទាំងផ្ដាល់ស្ងយុទ្ធធរស្ងយុទ្ធធរជួយរយុទ្ធធរឲ្យខ្ញុំផងព្រោះអីបងខ្ញុំគេវាយមកវាយទាំងយប់ហ្នឹងឥឡូវអត់ទាន់រយុទ្ធធរឲ្យបងខ្ញុំហងហ្នឹងរយៈ10ឆ្នាំហើយយុទ្ធធរអីក៏រក្រឃើញម៉ែមិនរឲ្យឃើញទៅបាទឥឡូវសុំអស់ស្ថានភាពដែលគេវាយហ្នឹងត្រូវឋានៈខ្លះបងបិចត្រូវក្បាលត្រូវខ្លួនអីប៉ុណ្ណឹងបាយក្បាលហ្នឹងឯងហ្នឹងបាយក្បាលហ្នឹងឯងបាយក្បាលពី3 5ធ្នេតោះឥឡូវសុភាពអ៊ំនេះគាត់ស្លាប់តោះត្រូវជាយ៉ាងម៉េចជាមួយជនរងគ្រោះខ្ញុំជាបងបង្កើតជាបងបង្កើតណាបាទបាទមិនដែរអ៊ំឈឺចាប់ទេដែលប្អូនត្រូវគេវាយដល់លឹងដូចសត្វធាតអញ្ចឹងចំណែកខ្ញុំសពថ្ងៃនិយាយពីគឺចុកចាប់និយាយពីការវាទៅថាវាឈឺចាប់មកហូរហើយមិនចាញ់អីរងយាយរងយាយយកពាក្យអ្វីយាយមិនចាញ់ទេយាយចេះទេបាទហើយមកដល់ឡើយនេះអ៊ំងឹបតតាំងរោយុទ្ធធរឲ្យបងបាទសូមនៅអង្គការលោកយុទ្ធធរទៅផ្នែកច្បាប់ពួកខ្ញុំជាប្រជាជនមិនចេះច្បាប់ចេះទម្លាប់ឬសូមពឹងពលអស់លោកហើយអ្នកច្បាប់សូមមកជួយរត់យុទ្ធធរឲ្យបងខ្ញុំផងបាទប៉ុណ្ណឹងឲ្យសាររឺសំណុំរឿងនេះមកវិញនេះក្រដាស់ពាក្យបណ្ដឹងមានណាបងប្អូនបាទអញ្ចឹងឥឡូវនេះក្រុមគ្រួសាររបស់អ្នកដែលរងគ្រោះរហូតដល់ក្រុមស្លាប់នេះគាត់អើมันមានភូមិភាពយុទ្ធធរទេរយៈពេលបាទចូល10ឆ្នាំហើយ2014មករហូតដល់ក្រមស្លាប់ឥឡូវនេះបាទគឺចងល់មែនតែនតែម្ដងសម្រាប់ខ្ញុំក៏អ្នកសារព័ត៌មានក៏ឆ្ងល់ដែរបាទ